បាទសួស្តីបាទបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាជាមួយនឹងវីដេអូតម្រុយឆ្នោតខ្មែរឡូតេរី5ម៉ោងសម្រាប់ថ្ងៃទី1ខែធ្នូឆ្នាំ2025បាទសម្រាប់ថ្ងៃនេះបាទបងប្អូនពុកម៉ែមីមីងខ្ញុំបាទក៏បានធ្វើការរៀបរៀងជាពិសេសសម្រិតសម្រាំងនៅលេខល្អៗដើម្បីចែកជូនទៅកាន់បងប្អូនដែលនិយមលេងឆ្នោតខ្មែរទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងសង្ឃឹមថាយើងនឹងទទួលបាននូវលាភសំណាងបានលុយបានកាក់ទាំងអស់គ្នាបាទអញ្ចឹងឲ្យយើងចូលទៅកាន់តម្រុយដែលខ្ញុំបាទបានរៀបចំចែកជូនទៅកាន់បងប្អូនតែម្ដងចំពោះឆ្នោតខ្មែរឡូតេរីម៉ោង10កន្លះពេលព្រឹកបាទចំពោះខ្ទង់អូសូមពុកម៉ែមីមីងអូខ្ទង់10និងខ្ទង់20ហើយចំណែកលេខបុកយើងបុក16 17និង24លេខ A B C D ទៅបាទបាទហើយសម្រាប់បងប្អូនដែលមិនទាន់ចុចជាវចុច Subscribe បាទក៏សូមកុំភ្លេចជួយចុច Subscribe និងចុចជាវម្នាក់មួយហើយចុចសញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗមុនគេជារៀងរាល់ថ្ងៃជាពិសេសបងប្អូននឹងទទួលបាននៅលាភសំណាងបាទវិកៈហូរចូលផងដែរបាទអញ្ចឹងសម្រាប់ម៉ោង1:00សម្រាប់ឆ្នោតខ្មែរយើងក៏មាននៅលេខល្អបាទដើម្បីចែកជូនទៅកាន់អ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការ chat ចូល page ឬក៏ chat ចូលប្រអប់សារអ្នកទាំងអស់គ្នានឹងទទួលបាននៅលេខតូច2គ្រាប់បាទលេខ4ប៉ុស្តិ៍ ABCD សេវាត្រឹមតែ50000រៀលទេបាទហើយចំពោះលេខហ្នឹងគឺឆ្នោតចេញចំហើយទៅយកសេវាតាមក្រោយអត់មានឲ្យបងប្អូនធ្វើការបង់លុយបង់កាក់មុនទេបាទបាទអញ្ចឹងអត់ដូច page គេផ្សេងទេ page គេផ្សេងអ្នកខ្លះទាពីបងប្អូនថ្លៃថ្លៃមែនទេបាទហើយឆ្នោតចេញមិនត្រូវផងបានអញ្ចឹងបងប្អូនពុកម៉ែមីងគឺកុំចាញ់បោកពុកទាំងនឹងអីសោះបានបងប្អូនអាចធ្វើការលេងជាមួយខ្ញុំបាទបានគឺខ្ញុំធានាលេខខ្ញុំល្អហើយចែកជូនទៅកាន់បងប្អូនគឺកូនសិស្សរបស់យើងច្រើនមែនទែនហើយត្រូវជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងបងប្អូនអាចធ្វើការលេងជាមួយខ្ញុំទាំងអស់គ្នាហើយសម្រាប់ឲ្យឆ្នោតយួនចាស់បាទយួនថ្មីក៏យើងមានផងដែរបាទឆ្នោតយួនថ្មីយើងមានម៉ោង10កន្លះម៉ោង1កន្លះបាទបងប្អូនលេងឆ្នោតយួនថ្មីបងប្អូនអាច chat សុំបានហើយសម្រាប់ឆ្នោតយួនចាស់គឺយើងមាននៅម៉ោង4កន្លះបាទអញ្ចឹងយើងបន្តទៅមុខទៀតបាទសម្រាប់ម៉ោង3:45ឆ្នោតខ្មែរវិញបាទចំពោះលេខអូយើងអូ5គាត់6គាត់បាទអធិស្ឋានអូខ្ទង់5និងខ្ទង់6ហើយចំណែកលេខបុកយើងបុក57 53 69បាទលេខ A B C D បាទហើយចំណែកម៉ោង6:00យើងក៏មាននៅលេខល្អពីរគ្រាប់ទៀតសម្រាប់បងប្អូនដែលលេងដល់ម៉ោង6:00កុំភ្លេចធ្វើការ chat មកយកបានបន្តទៀតបាទសម្រាប់ម៉ោង7:45វិញយើងលេងខ្ទង់40ខ្ទង់20ហើយសម្រាប់លេខបុកយើងបុក42 43 27លេខ A B C D អញ្ចឹងសម្រាប់បងប្អូនពុកម៉ែមីងដែលចង់បានលេខល្អលេខពិសេសមិនថាឆ្នោតខ្មែរមកប៉ុន្មានទេឬក៏ឆ្នោតយួនចាស់យួនថ្មីក៏ខ្ញុំមានចែកជូនទៅកាន់បងប្អូនឲ្យតែបងប្អូន chat ជួ page ដើម្បីសុំបាទគឺខ្ញុំបាទនឹងផ្ដល់ជូនទៅកាន់អ្នកទាំងអស់គ្នាបាទនៅលេខល្អយកទទួលការបូកយកលុយយកកាទាំងអស់នេះអរគុណជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។